ដែលឆេះនៅក្នុងចិត្តរបស់យើងគ្រប់ពេលគ្រប់វេលាធ្វើឲ្យយើងដេកមិនលក់បក់មិនលហើយធ្វើឲ្យយើងរស់នៅគេហៅថាដូចជាការរស់នៅពិបាកជាងស្លាប់ទៅទៀតណារស់នៅដោយមិនសប្បាយចិត្តរស់នៅប្រកបដោយសេចក្តីទុក្ខរស់នៅដោយភាពកុហលកាហាយក្តៅកាហាយដូចជាភ្លើងដែលវាឆេះនៅក្នុងរូបរាងកាយរបស់យើងនឹងគ្រប់ពេលគ្រប់វេលាហ្នឹងអញ្ចឹងយើងត្រូវស្គាល់អំពីភ្លើងដែលឆេះនៅក្នុងខ្លួនយើងហ្នឹងមាន3យ៉ាងទី1គឺរាគកិភ្លើងគឺរាគៈទី2ទោសកិភ្លើងគឺទោសៈទី3មោហកិភ្លើងគឺមោហៈណារាគៈទោសៈមោហៈទាំង3យ៉ាងហ្នឹងបានជាលោកសម្ដែងថាជាភ្លើងដោយសារអីដោយសារតែធម៌3យ៉ាងនេះឯងដុតរោលនៅចិត្តរបស់យើងឲ្យមាននៅសេចក្តីទុក្ខសេចក្តីទុក្ខភ្លើងទី1អីគេរាគកិភ្លើងគឺរាគៈការចង់បានការជាប់ជំពាក់មិនចេះចប់មិនចេះហើយភាពចង់បាននេះឯងគឺដុតរោលកម្ដៅនៅចិត្តរបស់យើងនឹងឲ្យមាននៅសេចក្តីទុក្ខដោយសារអីដោយសារតែវាជាប់ជំពាក់ចង់បាននេះចង់បាននោះមិនស្កប់មិនស្គាល់បានចង់បាននេះហើយចង់បាននោះទៀតដល់អាការចង់បានរបស់យើងនេះវាមិនបានដូចបំណងវាកើតនៅអីកើតនៅសេចក្តីទុក្ខឃើញទេចង់បានឡានហើយមានឡានហើយអត់ស្កប់ទេចង់បានកប៉ាល់ហោះណាមានកប៉ាល់ហោះមកហើយអត់ស្កប់ទេចង់បានជាបរិជាគ្រប់គ្រងភពផែនដីនឹងទៅទៀតចង់បានប៉ុណ្ណឹងហើយអត់ស្កប់ទៀតគ្រប់គ្រងតែមកប្រទេសវាមិនស្កប់ទេចង់បានគ្រប់គ្រងសកលលោកទៅទៀតឃើញទេអញ្ចឹងមហិច្ឆតាភាពលោភលន់ការចង់បាននេះឯងគឺវាមិនបញ្ចប់ដោយការចង់បានទេណាអញ្ចឹងកាលណាចង់បាននឹងកាន់តែខ្លាំងសេចក្តីទុក្ខនឹងកាន់តែច្រើនមែនទេបងមែនទេអត់ចង់បានខ្លាំងពេកទុក្ខនឹងគឺខ្លាំងហ្នឹងហើយភាពចង់បាននេះឯងភាពលោភលន់នេះឯងដែលវាដុតរោលនៅក្នុងចិត្តរបស់យើងនេះមិនឲ្យមាននៅភាពស្ងប់ស្ងាត់មិនឲ្យមាននៅសេចក្តីសុខទេហើយតែកាលណាចង់បានមានភាពប្រណាំងប្រជែងមែនទេមានភាពប្រណាំងប្រជែងមានភាពប្រណាំងប្រជែងហើយមានការប្រព្រឹត្តធ្វើនៅទង្វើនឹងប្រណាំងប្រជែងគ្នាចឹងទៅធម្មតាកាលណាយើងចង់បានលោភលន់មិននៅស្ងៀមៗចេះបានណាប្រព្រឹត្តធ្វើនេះធ្វើនោះចឹងទៅបើល្បិចខ្លះអីខ្លះដើម្បីធ្វើម៉េចឲ្យតែវាបានឃើញទេហ្នឹងហើយទាំងអស់នេះហើយដែលឲ្យគាត់ថារាគកិភ្លើងគឺរាគៈណាភាពលោភលន់ហ្នឹងគឺវាដុតរោលនៅរូបរាងកាយនៅចិត្តរបស់យើងហ្នឹងមិនឲ្យមានភាពស្ងប់ស្ងាត់មិនឲ្យមាននៅសេចក្តីសុខទេគឺឲ្យមាននៅសេចក្តីទុក្ខទុក្ខព្រោះការជាប់ជំពាក់ព្រោះការចង់បានមួយទៀតទោសកិភ្លើងគឺទោសៈណាគឺកំហឹងឆេវឆាវក្រោធក្រៀតរោលរៀលដុតនៅក្នុងខ្លួនយើងបងគិតមើលពេលដែលយើងកើតទោសៈម្ដងម្ដងណាសួរថានៅក្នុងទ្រូងរបស់យើងក្តៅប្រហែលណាវាក្តៅពីក្នុងទ្រូងមកឲ្យចំហាយក្តៅនឹងចេញមកតាមមុខឲ្យក្តៅឲ្យដល់ភ្នែកអាភ្នែកឡើងក្រហមទៅទៀតអាមុខឡើងក្រហមទៅទៀតតែស្អីដោយសារតែភ្លើងកំហឹងណាហឹងក្រោធអ្នកដទៃកល រំគុំគួនចង់កាប់ចង់សម្លាប់ចង់វាយចង់ប្រហារចង់ឈ្នះចង់ចាញ់គេអីចឹងទៅឃើញគេគ្រាន់បើជាងយើងខឹងគេឃើញគេលើសជាងយើងខឹងគេចឹងទៅអាទោសៈហ្នឹងហើយទោសៈហ្នឹងវាជាតួអកុសលសុទ្ធសុទ្ធណាទោសៈចិត្តហ្នឹងដែលកើតមកហ្នឹងមិនមែនជាកុសលណាវាជាតួអកុសលឃើញទេហើយមនុស្សយើងតែកាលណាខឹងច្រើនគឺល្ងងហើយណាមើលមិនឃើញនៅសេចក្តីពិតទេហ្នឹងដោយសារអីដោយសារតែភ្លើងទោសៈហ្នឹងវាឆាបឆេះនៅក្នុងចិត្តរបស់យើងហ្នឹងមិនឲ្យមើលឃើញនៅអ្វីល្អអ្វីអាក្រក់ទេអ្នកខ្លះដោយសារតែទោសៈហ្នឹងកើតមកមកឈុលហ្នឹងស្អីក៏ហ៊ានធ្វើដែរប៉ុន្តែដល់ពេលជ្រុលធ្វើរួចហើយបានស្ដាយក្រោយដោយសារតែទោសៈហ៊ានទៅវាយគេមួយដៃដាល់គេមួយដៃចាក់គេមកកវត្តឲ្យងាប់ចឹងទៅហើយខ្លួនឯងត្រូវជាប់គុក20ឆ្នាំអីចឹងហើយសួរថាអ្នកដែលទោសៈកើតមកទៅសម្លាប់គេហើយដល់ពេលគេចាប់ចូលគុកនឹងសួរថាគាត់នឹងដឹងកំហុសទេដឹងប៉ុន្តែនឹងធ្វើមិនដោយសារតែទោសៈនឹងវិជាមកវឹកហ្នឹងវាភ្លេចគិតរឿងស្លាប់គេទៅជាប់គុកសោយទុកលំបាកខ្លួនឯងយ៉ាងម៉េចយ៉ាងម៉េចចឹងអានោះស្អីដោយសារតែទោសៈហ្នឹងវាខ្លាំងពេកចឹងភ្លើងទោសៈហ្នឹងក៏ជាភ្លើងមួយដែលដុតកម្ដៅនៅចិត្តរបស់យើងហ្នឹងឲ្យកើតនៅសេចក្តីទុក្ខខ្លាំងណាស់ដែរមួយទៀតមោហៈមោហគិភ្លើងគឺមោហៈការងងឹតងងល់ការវង្វេងការជឿងប់ជ្រុកដោយមិនមានការត្រេះរិះពិចារណាភ្លើងមោហៈនេះក៏ហំណាស់ដែរកែខាងជឿត្រេះរិះគ្មានការត្រេះរិះពិចារណាឲ្យដឹងថានរណាគេគ្រាន់បើនរណាគេខ្លាំងនរណាគេអីជឿទៅទៅស្វែងរកអ្នកខ្លាំងទៅហើយគេអូសមួយក៏អត់បានទៀតមនុស្សដែលកំពុងតែងប់ជ្រប់កំពុងតែបាក់ជំនឿលើអីមួយហើយគេអូសគេទាញមកវិញអូសអត់បានទេទៅហើយមកឈុលទៅទាំងងំនឹងដឹងខ្លួនទាំងងំនឹងនឹកឃើញមកវិញពោះពេលបាត់ដូចអ្នកបង្វែងផ្លូវអញ្ចឹងបងអ្នកបង្វែងផ្លូវអាអ្នកដែលបង្វែងផ្លូវនោះគឺច្បាស់ដោយសារតែគាត់ច្បាស់នៅក្នុងការបង្វែងហ្នឹងហើយបាទគេហៅថាបង្វែងហើយបដៅទៅគេមើលដល់ពេលណាមួយដែលគាត់ដឹងខ្លួនឯងថាបង្វែងអាហ្នឹងបានគាត់ច្បាស់លាស់មកតាមផ្លូវត្រូវវិញហ្នឹងអញ្ចឹងហើយជំនឿក្នុងលោកនេះក៏ចឹងដែរមនុស្សយើងតែកាលណាអត់ចេះគិតចេះពិចារណាបាក់ជំនឿលើអីហើយទៅហើយចឹងហើយបានឥឡូវហ្នឹងនៅយើងគឺងាយនឹងគេបោកបានដោយសារអីដោយសារបកែឆាប់ជឿពេកជឿដោយអត់ការត្រេះរិះពិចារណាគ្រាន់តែគេចម្លើយខ្លួនតែគេអ្នកមានបុណ្យជឿមកគេទៅលុកទឹកលុកដីចឹងទៅអូយពីហ្នឹងទៅត្រឡប់មកវិញបានអីបានត្រឹមតែមកខាតពេលខាតវេលាហ្នឹងគាត់គេតាំងចិត្តតែគេតាំងខ្លួនធ្វើជាណាអ្នកសច្ចាំងបងបត់ស្អីទៅដងក្នុងព្រៃក្នុងអីណាណីគេអ្នកមានបុណ្យអ្នកអីណាណីជឿនាំទៅឲ្យភ្លុកទឹកភ្លុកដីទៅឲ្យទាំងឡានទាំងឡានអើយសួរថាជំនឿទាំងអស់ហ្នឹងតើវាមានប្រយោជន៍អីដល់យើងអត់ឧទាហរណ៍ថាមើលគេអ្នកសច្ចាំងបងបត់ក្នុងព្រៃអ្នកទុដងអ្នកអីណានេះបើគេសម្រេចគុណធម៌អីណានេះពិតប្រកបរបស់គេមែនគេសម្រេចតែគេតាហើយចំណែកយើងទៅទៅភ្ញាក់ផ្អើលទៅភ្លុកទឹកភ្លុកដីទៅជាមួយគេឬក៏យើងទៅចង់សុំឲ្យគេនឹងផ្លុំនៅភាពមានបុណ្យនៅក្នុងខ្លួននឹងមកបញ្ចូលមកខ្លួនយើងបាន